លពីព្រេងនាយមានព្រះរាជាមួយព្រះអង្គព្រះនាមអាភង្គរាជមានឫទ្ធិអំណាចច្រើនអាចរឹបជាន់យកនគររបស់ស្ដេចដតីមកធ្វើជានគរចំណុះរបស់ខ្លួនបាន100នគរយកអគ្គមហេសីរបស់ស្ដេចទាំង100នោះមកធ្វើជាមហេសីរបស់ខ្លួនកាលខាងក្រោយមកមានព្រះរាជាមួយព្រះអង្គព្រះនាមព្រះបាទកោរព្យរាជសោយរាជសម្បត្តិនៅនគរអន្តបត្តិទ្រង់រំភីព្រះតីថាព្រះបាទអាភង្គរាជនឹងមកដណ្ដើមយករាជសម្បត្តិក្នុងថ្ងៃណាមួយជាពំខានទើបអញ្ជើញឋានញ្ជ័យបណ្ឌិតបរមពោធិសត្វជាអ្នកប្រាជ្ញរបស់ព្រះអង្គមកពិគ្រោះការព្រះពោធិសត្វក្រាបទូលថារឿងនេះពិតណាស់ព្រោះព្រះបាទអាភង្គរាជជាមនុស្សពៀលលុះលួងទៅក្នុងសេចក្តីលោភមិនគិតដល់សេចក្តីសុខទុក្ខរបស់ខ្លួនទេឡើយព្រះបាទកោរភរាជទ្រង់ព្រះសន្តាប់ហើយទ្រង់ព្រួយប្រតីព្រោះមិនអាចទប់ទល់នឹងកម្លាំងតបរបស់ព្រះបាទអភិង្គរាជបានឡើយឯកម្លាំងតបរបស់ព្រះបាទអភិង្គរាជនោះមានដល់ទៅមួយអាសង្ខាមួយអខោពីនេះព្រោះរូបសេនាទាហានទាំង100រូមព្រោះរូមសេនាទាហានទាំង100នគរមកបញ្ជាការតែមួយព្រះអង្គឯងពុទ្ធសាសជាអ្នកប្រាជ្ញឆ្នើមក្នុងលោកមានព្រះយុបល់ច្បាស់ក្នុងការធ្វើសឹកជាមួយនឹងប្របាទអាភង្គរាជឲ្យមានជ័យជំនះដោយប្រើនយោបាយត្រជាក់ទើបក្រាបទូលដល់ព្រះបាទកោរព្យរាជថាសូមប្រកាសណាគង់ត្រួយប្រតីឡើយទូលព្រះបង្គំនឹងយកព្រះបាទអាភង្គរាជធ្វើជាកូនសិស្សហើយនាំមកថ្វាយបង្គំព្រះអង្គបានព្រះបាទកោរព្យរាជទ្រង់ព្រះសម្ដាប់ហើយស្បើយចាក់ទុកទើបប្រាសូមថាការធ្វើសឹកនឹងព្រះបាទអភង្គរាជនោះអ្នកត្រូវការទាហានប្រមាណគ្រឿងស្ត្រាវុធប្រមាណព្រះពោធិសត្វក្រាបទូលថាធ្វើសឹកនេះមិនធ្វើដោយគ្រឿងសស្ត្រាវុធទេទូលប្រាប់បង្គំសុំតែមេទាហានអ្នកស្ទាត់ការ500នាក់ដែលកើតថ្ងៃជាមួយនឹងខ្ញុំព្រះអង្គហើយនឹងរទេះគោ500ប៉ុណ្ណោះទេព្រះបាទកោរព្យរាជទ្រង់ព្រះរាជជាអនុញ្ញាតតាមសូមហើយទ្រង់ជុំលៀងដោយពោជនាហាដ៏មានឲ្យជារស់និងឲ្យពរសពសាទុការដល់ព្រះពោធិសត្វនិងបរិវារទាំង500ហើយបញ្ជូនទៅព្រះពោធិសត្វចាត់ចែងរៀបផ្ទុកអីវ៉ាន់ពេញរទេះទាំង500ស្រេចចូលទៅថ្វាយលាមេត្តាបៃតាហើយចេញទៅកណ្ដកប្របាទអាភង្គរាជខ្លែងភេទជាឈ្មោះរទេសបរិវារម្នាក់មានកូលី4នាក់បរទេស1ចូលទៅកណ្ដកប៉ុន្តែមិនចូលទៅទាំងអស់គ្នាទេទាំងអស់គ្នាតែម្ដងទេគឺចូលទៅ
មួយថ្ងៃម្នាក់តាមទ្វារផ្សេងផ្សេងគ្នាទៅដល់ដូអីវ៉ាន់ដូចឈ្មោះធម្មតាទៅ3ខែទើបដល់លោកអីវ៉ាន់អស់ហើយគូលីនាំប្រទេសមកវិញឯប្រពោធិសត្វនឹងមរិវា500អ្នកសុំគេចូលធ្វើទាហានទាំងអស់គ្នាហើយធ្វើជាមិនស្គាល់គ្នាឡើយមិនយូរប៉ុន្មានប្របាទអភ័ង្គគិរិយក៏តាំងឲ្យធ្វើជាមេតបទាំង500ឯប្រពោធិសត្វជាមេតបធំតបព្រះមហាក្សត្រព្រះមហាក្សត្រតែងពិគ្រោះការជាមួយព្រោះជាអ្នកមានសេចក្តីក្លាហានអង្គអាចឆ្លៀសវៃក្នុងកិច្ចការទាំងពួងនៅធ្វើការជាមួយរយៈ12ខែប្របាទអភ័ង្គគិរិយអត់មានរង្គិសសង្ស័យអ្វីឡើយព្រោះសម្គាល់ថាជាពលរដ្ឋរបស់ព្រះអង្គថ្ងៃមួយព្រះបាទអភ័ង្គគិរិយប្រាប់ឲ្យប្រពោធិសត្វធ្វើព្រះពលានៅទីអធានដើម្បីជប់លៀងពួកតបទាំងអស់ព្រោះតាំងពីឆ្នាំដំបូងយកនគរបាន100មកហើយមិនទាន់បានធ្វើបុណ្យចម្រើនទឹកចិត្តទាហាននៅឡើយប្រពោធិសត្វក៏ចាត់មេតបនិងកូនទាហានឲ្យរៀបធ្វើព្រះពលានិងកន្លែងស៊ីលៀងនៅទីអធានតាមផែនទីដែលបានគូឲ្យលុះធ្វើហើយប្របាទអាភង្គិរិយយាងទៅតតមើលឃើញទីនោះគូសបាយអស្ចារ្យទើបចាត់ការចែកឲ្យរៀបចំជប់លៀងក្នុងពេលដែលទៅស៊ីលៀងនោះព្រះពោធិសត្វបានឲ្យសញ្ញាដល់បរិវារ500អ្នករបស់ព្រះអង្គថាអ្នកទាំងអស់គ្នាកុំផឹកស្រាឲ្យសោះហើយត្រូវចាក់ស្រាឲ្យពួកមេទាហាននិងកូនទាហានទាំងប្រមាណផឹកឲ្យស្រវឹងពេញបន្ទុកហើយយើងត្រូវធ្វើជាស្រវឹងបង្ករឿងឆ្លោះគ្នាស្រែកអ៊ូអរឡើងព្រោះថ្ងៃនេះយើងត្រូវចាប់ប្របាទអាភ័ង្គគិរិយបើអញចាប់ព្រះអាបើអញបើអញចាប់ព្រះអាភ័ង្គគិរិយហើយឯងម្នាក់ត្រូវចាប់មេតបដែលចំណានចងស្លាបសេកឲ្យអស់ព្រះពោធិសត្វឲ្យការដល់បរិវាររួចហើយដល់ពេលទីផឹកក៏ធ្វើតាមពាក្យព្រះពោធិសត្វឯព្រះពោធិសត្វចាំតែមើលកាលបើពួកមេទាហានផឹកស្រាស្វឹងពេញបន្ទុកហើយពួកបរិវារបង្ករឿងចំនួនស្រែកអ៊ូអរឡើងប្របាទអភ័ង្គគិរិយភ័យញ័រស្រែកឲ្យព្រះពោធិសត្វជួយក្រែងលោមានអន្តរាយដល់ព្រះអង្គព្រះពោធិសត្វក៏ស្ទុះទៅចាប់ព្រះបាទអភ័ង្គគិរិយហក់ស្ទុះទៅលើបានកំពោបានកំពស់7ថ្នោតលៃ ទៅចុះនៅទីឆ្ងាយដែលបានសន្យានឹងបរិវារឲ្យទៅជួបអាភ័ង្គគិរិយឃើញរិទ្ធអស្ចារ្យដូច្នោះក៏ភ័យញ័រសពសាច់អង្វរសុំប្រពោធិសត្វទុកអាយុឲ្យប្រពោធិសត្វនិយាយគម្រាមថាព្រះអង្គស្គាល់ទេនេះហើយឋានញ្ជ័យបណ្ឌិតជាតិអរពោធិសត្វព្រះអង្គនេះអាក្រក់ណាស់ជាស្ដេចទុច្ចរិតរឹបជាន់យកនគរគេសម្លាប់គេចោល
យកមហេសីគេមកធ្វើជាមហេសីខ្លួនអត់មានចិត្តអាណិតអាសូរដល់គេឯងឡើយកំពុងតែនិយាយដូច្នេះពូបរិវារពូបរិវារប្រពោធិសត្វ500នាក់ចាប់ចងមេតបទាំងអស់នាំយកមកមេតបដែលជាប់ចំណងនោះឃើញព្រះរាជារបស់ខ្លួនគោរពព្រះពោធិសត្វក៏អង្វរសុំអាយុជីវិតរៀងរៀងខ្លួនប្រពោធិសត្វសួរថាមេតបយ៉ាងមេតបទាំងនោះសួរមេតបទាំងនោះថាព្រះរាជារបស់អ្នកល្អឬអាក្រក់មេតបទាំងនោះឆ្លើយថាអាក្រក់ណាស់រឹបជន់យកនគរគេសម្លាប់គេចោលយកប្រពន្ធគេទៀតជាស្ដេចទុច្ចរិតអាក្រក់ផុតក្នុងលោកព្រះពោធិសត្វឃើញថាពូតបនិងប្រមាថអាភ័ង្គជារាជឃើញទោសលិមួករបស់ខ្លួនហើយក៏និយាយទូនមានតាមគតិបណ្ឌិតលែងឲ្យរួចជីវិតរៀងរៀងខ្លួនពូតបទាំងអស់មានប្របាទអភ័ង្គគិរិយជាដើមក៏សូមព្រះពោធិសត្វគឺជាគ្រូអាចារ្យបានសមាទានសិល5អំពីព្រះពោធិសត្វប្រគល់រាជសម្បត្តិទាំង100នគរឲ្យព្រះពោធិសត្វព្រះពោធិសត្វបានចាត់ចែងឲ្យទៅម្ចាស់នគរវិញរៀងរៀងខ្លួនឯប្របាទអភ័ង្គគិរិយមានសេចក្តីត្រេកអរចំពោះព្រះពោធិសត្វយ៉ាងក្រៃលែងបានចាត់ចែងរៀបចំតម្រីមង្គលអញ្ជើញព្រះពោធិសត្វឲ្យគង់មុខហែហោមជូនទៅនគរអន្តបត្តិវិញចាប់ពីពេលនោះតរៀងទៅបាទសូមបញ្ចប់តែប៉ុណ្ណេះវីដេអូនេះសូមបងប្អូនជួយចុច Like ជួយ Share និងជួយ Subscribe Channel នេះផងដើម្បីបានវីដេអូនេះទៅដល់បងប្អូនដទៃទៀតបានស្ដាប់ផងណាបងប្អូនណាសូមអរគុណសូមជម្រាបលាបាទ